ភ្នំមួយកន្លែងដែលគេស្គាល់ថាឈ្មោះភ្នំស្រួយដែលស្ថិតនៅក្នុងភូមិស្រឡៅបាទឃុំចរាស្វាយជ្រោយបាទស្រុកសាមបើគឺត្រូវបានប្រជាពលរដ្ឋរាជការមកថាកំពុងត្រូវបានជីកកកាយយ៉ាងអនាធិបតេយ្យដោយអ្នកមានអំណាចបាទតាមការលើកឡើងរបស់ប្រជាពលរដ្ឋបានឲ្យដឹងថាភ្នំខាងលើត្រូវបានអ្នកមានអំណាចម្នាក់រំលោភយកនិងបានជីកកកាយដោយមិនមានសមត្ថភាពពាក់ព័ន្ធណាហ៊ានបង្ក្រាបនោះឡើយ យ៉ាងណាក៏ដោយក៏សកម្មភាពជីកកកាយភ្នំនៅតែបន្តយ៉ាងរលូនជាដដែលប្រជាពលរដ្ឋបានលើកឡើងទៀតថាចំណុចភ្នំដែលគេកំពុងជីកកកាយនេះគឺគេបានហាមប្រាមមិនឲ្យប្រជាពលរដ្ឋចូលទៅក្បែរនោះទេប្រសិនណាបើមាននរណាហ៊ានចូលទៅជិតឬក៏ក្បែរនោះបើគេបានឃើញពិតជាមានរឿងជាក់ជាមិនខាននោះឡើយបើតាមការបង្ហើបរបស់ប្រជាពលរដ្ឋថាការជីកកកាយដីភ្នំនេះគឺធ្វើឡើងដោយរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណងម្នាក
ដោយសារតែទូរស័ព្ទរបស់លោកមានអ្នកផ្សេងលើកហើយបាននិយាយថាលោកមេឃុំមិននៅទេចំណែកឯលោកតួនសិលាអភិបាលស្រុកស្រាំអំបិលក៏ពុំអាចសុំការបំភ្លឺបានដែរដោយសារតែទូរស័ព្ទរបស់លោកបិទការហៅចូលទោះបីជាយ៉ាងណាក៏ដោយករណីនេះ ลูกเป็ดซีจอนได้จีโปรตีนมันตีรายหนึ่งทำมาปูแคดกอกกงบานปรับเอ็นอันท้าลูกผมบานดึงหนุ่มเตะโปรแต่สกสามเบอร์วีนเลยช่างไอเป็ดบานเลยช่างไอเป็ดจังลูกประชาธิปไตยดังเตะให้ลูกบานมันโตยางต่อเนื้อท้าพนมนาตะกายกอกไก่เตยเอาแต่ซ้อมหัดซ้อมหัดซ้อมพอบรรโตมอกก็บรรตุรสับแต่มาดองบานอันนี้คือการในกายพนมในไอแคดกอกกงคือท่านในไอสกสามเบอร์อายุมันชีวิตสะสู้ตะกันมันไตรจุ่มเนื้ออย่างเงาโทได้แปปปอนแต่หนึ่งปัญหานี้จังเนี่ยคลาสควอตมันบานสายตอบเ
ទៅបីជាគាត់មិនទទួលទូរស័ព្ទឬក៏មិនឆ្លើយបំភ្លឺរឿងនេះក៏យើងនៅតែបន្តទៀតបាទចា៎